េរីសិល្បៈក្បាច់គុណនិងយុទ្ធសាស្ត្រធ្វើសឹកក្នុងការដឹកនាំកងទ័ពដើម្បីទប់ស្កាត់ការងើបបះបោររបស់ឆ្លេះសិននិងផ្ដួលរំលំហើយផ្លាស់ប្ដូររបបកាន់អំណាចថ្មីមហិច្ឆតានិងមនោគមវិជ្ជាវាបានខ្លាចទៅជាសង្គ្រាមត្រជារួមទាំងអំណាចប្រមូលផ្ដុំនៃខ្សែរាជវង្សសុងអំឡុងពេលប្រទេសជាតិកំពុងចលាចលការរំលោភបំពានលើពីគំនូសព្រំដែនសន្តិភាពធ្វើឲ្យជីវិតជាច្រើនត្រូវបាត់បង់ព្រោះតែការបាត់បង់ទឹកដីក្នុងសមរភូមិយ៉ាងក្តៅគគុកតើវាសនានៃការគ្រប់គ្រងស្ដេចមហាសុងចុងក្រោយនឹងខ្លាយទៅជាយ៉ាងណាទទួលសិទ្ធិបដិមុខដោយក្រុមហ៊ុន PPCTV រឿងប្រវត្តិស្ដេចមហាសុងមានផ្សាយជូនទស្សនាចាប់ពីថ្ងៃសៅរ៍ទី18ខែមករាឆ្នាំ2020វេលាម៉ោង 12:30 នាទីថ្ងៃត្រង់និងម៉ោង 8:30 នាទីយប់ជារៀងរាល់ថ្ងៃនៅលើកញ្ចក់ទូរទស្សន៍ខ្សែកាប PPCTV ទាំងមួយគត់គឺប៉ុស្តិ៍លេខ10